ឲ្យតែល្ងាចល្ងាចឡើងដឹងតែរត់នឹកម្ហូបទៀតហើយតែថ្ងៃនេះគឺថាគិតចុះគិតឡើងគិតចង់ឃ្លានប្រហុកងាកមើលជុំវិញផ្ទះទៅឃើញសុទ្ធតែផ្លែត្រប់ស្រួយត្រប់អីអញ្ចឹងណាគឺថាត្រូវគ្នាជាមួយនឹងប្រហុកយើងតែម្ដងឥឡូវហ្នឹងគឺថាតម្រង់ទៅរើមើលទូឯណាបងប្អូនចាហើយមើលទូក៏ឃើញមានសាច់ពីរដុំទេបងប្អូនអើយឥឡូវហ្នឹងគឺយើងបានច្រាំប្រហុកតែម្ដងបន្ទាប់មកហ្នឹងគឺយើងយកវាយកមកដាក់ត្រាំទឹកសិនដោយសារវារឹងដូចដុំថ្មអញ្ចឹងគប់ក្បាលបែកហ៎បងប្អូន ហើយទាញកន្ត្រៃមកហ្នឹងបងប្អូនដោះយើងទៅកាត់ជាមួយនឹងត្រប់របស់យើងទាំងអស់គ្នាហើយមានអីបងប្អូនអើយទាញចំមកកន្ត្រៃអត់មុតទៀតចាកាត់តម្រាំតដាច់ហ្នឹងឡើងចង់ចុកដៃ ឥឡូវហ្នឹងគឺថាមិនបាច់កាត់អីទៀតទេបេះយកបេះយកតែម្ដងហើយនេះត្រប់ស្រួយយើងបានតែមួយហ្នឹងទេបន្ទាប់មកទៀតយើងដើរសន្សំជាមួយនឹងត្រប់វែងយើងវិញម្ដងចានិយាយពីថាផ្លែបេះមិនចេះអស់តែម្ដងបងប្អូនហើយនេះអើយម្ទេសហាម្ទេសហ្នឹងគឺអត់សូវហល់ទេបេះមានតែខ្ចីមានតែចាស់ហើយម្ទេសហ្នឹងវាអត់សូវហល់ទេបងប្អូនអញ្ចឹងយើងយកទៅដាក់ក្នុងប្រហុករបស់យើងផងហើយអាខ្ចីខ្ចីហ្នឹងនិយាយពីថាស្រួយឆ្ងាញ់មែនតើយើងក៏បន្តដំណើរទៅបេះជាមួយនឹងត្រប់ពណ៌ស្វាយត្រប់នេះឆ្ងាញ់មែនតើបងប្អូនអរគ្នាហើយត្រប់ហ្នឹងដូចត្រប់ស្រួយដែរខំទៅឡងស្រួយហើយមានជាតិផ្អែមនៅក្នុងហ្នឹងទៀតបាទបងប្អូនអរគ្នាបានសាកដឹងតែញ៉ាំដូចខ្ញុំហី ហើយឥឡូវហ្នឹងគឺយើងបានបេះត្រប់ញងត្រប់ញងបានបន្តិចទេបងប្អូនអរគ្នាបន្ទាប់ពីបេះរួចមកយើងមកចាប់ផ្ដើមហាន់សាច់ជ្រូកហើយសន្សំបន្លែសន្សំអីហើយអស់បានមកធ្វើហើយសាច់ជ្រូកនេះហើយយើងយក3ជាន់មកធ្វើគឺឆ្ងាញ់ណាស់បងប្អូនហើយខ្ញុំច្រាំប្រហុកនេះគឺយើងអត់មានដាក់ពងទាចូលទេហ្នឹងហើយខ្ញុំច្រាំជាមួយសាច់ជ្រូកហើយនឹងប្រហុករបស់យើងចិញ្ច្រាំបែបហ្នឹងគឺឆ្ងាញ់ខ្លាំងណាស់បងប្អូនអរគ្នាឆ្ងាញ់ជាងដាក់ពងទាទៀតអាហ្នឹងតាមចំណង់ចំណូលចិត្តទេណាចាចំពោះខ្ញុំខ្ញុំមិនសូវជាចូលចិត្តអាដាក់ពងទាអីម៉ានេះដល់យើងច្រាំមើលវាថាសាច់ជ្រូកជាមួយនឹងប្រហុកហ្នឹងគឺថាឆ្ងាញ់ខ្លាំងមែនតើមានលក់ខ្ចីខ្ចីផ្ទាប់ជាមួយប្រហុកហ្នឹងទៀតអូយរត់តែអែហ្មងបងប្អូនអរគ្នានឹកឃ្លានចង់ទៀតហើយហើយឥឡូវហ្នឹងយើងមកហាន់ជាមួយនឹងខ្ទឹមហើយម្ទេសចាហើយនេះប្រហុកដែលខ្ញុំច្រាំរួចហើយអាហ្នឹងគឺខ្ញុំម៉ែខ្ញុំគាត់ច្រាំស្រាប់បងប្អូនអរគ្នាអញ្ចឹងហើយគឺយើងអត់មានពិបាកច្រាំទៀតទេហើយនេះគឺយើងមកបន្ថែមគ្រឿងថែមថយគ្រឿងយើងមកចាហើយយើងច្បល់វាច្បល់អីចឹងទៅហើយអាចច្បល់នេះបងប្អូនអរគ្នាច្បាច់ដៃលឿនជាង អាចច្បល់នឹងយូរខ្លាំងណាស់ហើយអត់ងាយចូលសាច់ជាមួយនឹងប្រហុករបស់យើងទេឥឡូវហ្នឹងគឺខ្ញុំដាក់ដាំទឹកចោលចានេះទឹករបស់យើងបានពុះហើយហើយយើងដាក់អាចទារបស់យើងដាក់ចំហុយហ្នឹងទៅហើយខ្ញុំចំហុយនេះគឺ30ទៅ40នាទីខ្ញុំធ្វើដាក់ឲ្យវាឆ្អិនតែម្ដងបងប្អូនហើយឥឡូវហ្នឹងគឺថាឡើងមូលហើយនេះគឺខ្ញុំច្បាច់បងប្អូនអរគ្នាបានប៉ុណ្ណឹងអីយូរណាស់ចាច្បល់អត់ងាយចូលសាច់អត់ងាយចូលជាតិគ្នាទេហើយនេះខ្ញុំដាក់បន្ថែមតបអំពើម្ទេសពីលើហើយនេះគេថាចិត្តឆ្អិនហើយបងប្អូនអរគ្នាគាត់អ្នកបើកមកហ្នឹងឡងឈ្ងុយពេញផ្ទះតែម្ដងណាពេលចុចទៅវាអត់ទាន់ផុយខាងក្តារទេអញ្ចឹងខ្ញុំជ្រុំវាបងប្អូនអរគ្នាឃើញបែកបែកហើយនេះខ្ញុំជ្រុំវាឲ្យវាឆាប់ឆ្អិនអញ្ចឹងណាហើយនេះគឺត្រប់របស់យើងដាំខ្លួនឯងបងប្អូនអរគ្នាមានគ្រប់ពណ៌គ្រប់ម៉ាកហ្មងណាហើយមានទាំងត្រប់ញងហើយបើថាស្ពៃក្តោបហើយនឹងតសក់អីគឺមិនមែនទេបោះគេយើងទិញគេចឹងណាហ្នឹងហើយបោះគេខ្ញុំថាបោះគេហ្នឹងហើយហើយឥឡូវនេះគឺថាប្រហុករបស់យើងទំនងខ្លាំងមែនតើបងប្អូនអរគ្នាឃើញឃ្លៀមម្ដងទៀតហើយហើយជាមួយនឹងម្ទេសស្រស់ស្រស់ទៀតអូយឈ្ងុយពេញផ្ទះហ្មងបងប្អូនអរគ្នាអើយហើយចំណែកត្រប់នេះវិញនិយាយថាឆ្ងាញ់អើយឆ្ងាញ់អមជាមួយនឹងត្រប់ខ្ចីខ្ចីស្រួយស្រួយទៀតគឺត្រូវគ្នាមែនតែនហ្មងបងប្អូនចាមើលតែមាត់ខ្ញុំទៅដឹងហើយនិយាយថាឆ្ងាញ់រហូតហ្មងហើយនេះហើយវាដាក់ម៉ាត់ម៉ាត់ហ្មងហើយចំណែកបន្លែលក់របស់យើងហ្នឹងយើងដាក់ផ្លាសេមកផ្លែទៅបងប្អូននិយាយពីថាត្រជាក់ហើយហូបជាមួយប្រហុកទៅនិយាយពីថាស្រួយឆ្ងាញ់មែនតើបងប្អូនអរគ្នាបើនិយាយពីថារសជាតិវិញគឺมันអាចបរិយាយបានហ្នឹងហើយចំណែកបាយវិញបើថាហូបជាមួយស្ព្រាគឺមិនសូវចូលជាតិទេបើថាលូកដៃអូយអូយជាតិខ្លាំងណាស់ហើយចំណែកត្រប់ញងវិញគឺអត់បានទេបងប្អូនអរគ្នាដើមវាម៉តម៉តងគឺមាន2 3ទេតែខ្ញុំដើរវែកវែកវែកបានមកកញ្ញុំដែរទៅបងប្អូនអរគ្នាហើយឥឡូវហ្នឹងគឺថាអូយជាតិខ្លាំងមែនតែនមកជាមួយនឹងបន្លែស្រស់ស្រស់ទៀតចាឆ្ងាញ់ខ្លាំងណាស់បងប្អូនអរគ្នាអើយចំណែកនេះគឺត្រប់វែងពណ៌ខៀវចាគឺរសជាតិវារៀងទន់ហើយក៏ឆ្ងាញ់ដែរបងប្អូនគឺនៅខាងក្នុងនឹងវាផ្អែមហ្មងចង់និយាយថាឆ្ងាញ់គ្រប់មុខហ្មងហើយលើហ្នឹងគឺមានតែប៉ុណ្្នឹងឯងបងប្អូនហើយបើមានការស្រឡាញ់ចូលចិត្តណាកុំភ្លេច share វីដេអូនេះម្នាក់មួយផងអរគុណច្រើន bye bye.